ែនស្មើរីនិស័យគុណខ្មែរគុណទី2ដែលជាគូអន្តរជាតិកម្ពុជាទឹកទី1បាទទី1 Round 1 So to him នេះអ្នកស្នងរបស់លោកគ្រូសួនបន្សុតអូយកាប់តឡាករបស់សិលុកឆៃគាត់សងលេងរបស់សុខីមสุขินดาโชว์ไลน์
កីឡាករបស់កូកយូ